សត្វទីទុយមួយក្បាលនេះបានលួចយកពងមាន់មកក្រាបហើយវាលាក់ដោយប្រុងប្រយ័ត្ននៅក្រោមពោះរបស់វាមេមាន់ក៏ចាប់ផ្ដើមខឹងសម្បាយ៉ាងខ្លាំងក៏បានព្យាយាមម្ដងហើយម្ដងទៀតដើម្បីទាមទារនៅពងរបស់វាមកវិញក៏ប៉ុន្តែរាល់ការប៉ុនប៉ងទាំងអស់នោះគឺគ្មានបានប្រយោជន៍អីទេអ្វីដែលបានកើតឡើងបន្ទាប់នោះគឺពិតជាធ្វើឲ្យយើងទាំងអស់គ្នានឹកស្មានមិនដល់ទេទីទុយគឺមិនបានស៊ីពងរបស់មាន់នោះទេបែរជាភ្ញាស់ពងមាន់នោះទៅវិញនៅពេលដែលកូនមាន់ចាប់ផ្ដើមញាស់វាក៏បានធ្វើអ្វីដែលយើងនឹកស្មានមិនដល់កូនមាន់ទាំងអស់នោះបានសម្គាល់សត្វទីទុយនេះថាជាម្ដាយរបស់វាចាប់តាំងពីពេលនោះមកសត្វទីទុយក៏បានទទួលតួនាទីថ្មីជាម្ដាយយ៉ាងយកចិត្តទុកដាក់វាបានចេញទៅប្រមាញ់ដោយយកអាហារត្រឡប់មកឲ្យកូនវាវិញដើម្បីចិញ្ចឹមកូនមាន់ម្ដងបន្ទាប់អំពីវាស៊ីរួចហើយកូនមាន់នឹងឡើងទៅលើក្បាលទីទុយដូចជាកន្លែងដែលមានសុវត្ថិភាពបំផុតនៅលើពិភពលោកអ្វីដែលពួកយើងបានឃើញនេះគឺវាបានប៉ះទៅនឹងសេចក្តីសង្វេគរបស់ម្ចាស់មាន់ដោយគេនឹកស្មានមិនដល់ថារវាងម្ដាយចិញ្ចឹមទីទុយហើយនឹងកូនមាន់ដូច្នេះគេក៏បានសម្រេចចិត្តនៅក្នុងការសាងសង់ជម្រកដ៏កក់ក្ដៅមួយសម្រាប់ពួកគេផងដែរហើយពួកគេអាចនឹងរស់នៅជាមួយគ្នាដោយសន្តិភាពដោយមិនចាំបាច់ឲ្យទីទុយកង្វល់អំពីការស្វែងរកសម្បុកនេះគឺវាធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលដែលសត្វទីទុយបានប្រែក្លាយទៅជាម្ដាយដែលមានសភាពទន់ភ្លន់និងមិនគួរឲ្យជឿប្រសិនបើមាននរណាម្នាក់ចូលមកក្បែរវាសត្វទីទុយនោះនឹងបិទភ្នែកដោយស្ងៀមស្ងាត់អោនក្បាលហាក់សម្ដែងនៅសេចក្តីរីករាយជួនកាលថែមទាំងបង្ហាញនៅអ្វីហាក់ដូចជាស្នាមញញឹមទៀតផងទំនាក់ទំនងរវាងសត្វទីទុយនិងកូនមាន់នេះគឺកាន់តែល្អប្រសើរឡើងជារៀងរាល់ថ្ងៃដោយពួកវាប្រឆាំងទៅនឹងច្បាប់នៃធម្មជាតិវាមិនគ្រាន់តែជាម្ដាយនិងកូនប៉ុណ្ណោះទេវាគឺជាចំណងដែលបានសាងសង់ឡើងដោយការទុកចិត្តនិងសេចក្តីស្រឡាញ់